មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានឲ្យដឹងថាយោងតាមទិន្នន័យរូបភាពដែលមន្ត្រីជំនាញប្រមូលបានពីម៉ាស៊ីនថតស្វ័យប្រវត្តិពីស៊ីនជាតិវិរៈចៃខេត្តរតនគិរីមានវត្តមានសត្វខ្លាលឿងមាសដែលជាប្រភេទសត្វខ្លាដ៏កម្រនៅលើពិភពលោកសត្វខ្លាមាសជាប្រភេទមំសាសត្វមានតូចស្ថិតនៅក្នុងត្រកូលខ្លាទាំង 8ប្រភេទខ្លាលឿងមាសត្របានចាត់ថ្នាក់ជាប្រភេទចិត្តទទួលរងគ្រោះក្នុងបញ្ជីក្រហមរបស់អង្គការIUCN និងចុះក្នុងបញ្ជីឧបសម្ព័ន្ធទី1នៃអនុសញ្ញា CITES អាយដាមនេះភេត្រារត់លេខាធិការនឹងជាមន្ត្រីនាំពាក្យក្រសួងបរិស្ថានបានថ្លែងឲ្យដឹងនៅថ្ងៃទី28ខែមិថុនាឆ្នាំ2021ថាយោងទៅតាមទិន្នន័យរូបភាពនិងលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់មន្ត្រីជំនាញនៃក្រសួងបរិស្ថានបានដាក់រយៈពេល3ខែពីខែមិនិនាដល់ខែឧសភាឆ្នាំ2026បើយោងទៅតាមលោកពិនច័ន្ទរតនាប្រធានក្រុមការងារស្រាវជ្រាវនៃនាយកដ្ឋានអភិរក្សធម្មជាតិដីគោកខាងកើតទន្លេមេគង្គខ្លាលឿងមាសមានទម្ងន់ប្រមាណជា 9 ទៅ 16 គីឡូក្រាមហើយភាគច្រើនស៊ីពពួកសត្វដូចជាកំប្រុកកណ្ដុលកង្ហែនសត្វស្លាបសត្វល្មូនក្ដាន់ញ៉ែនិងពពួកសត្វដទៃទៀតហើយជួនកាលសត្វឆ្លុះជាចំណីរបស់សត្វខ្លាប្រភេទនេះផងដែរខ្លាលឿងមាសភាគច្រើនរស់នៅក្នុងព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងព្រៃល្បោះ ចម្រុះនៅក្នុងតំបន់កាភៀធម្មជាតិមួយចំនួននៅភូមិភាគឦសានភូមិភាគខាងជើងនិងភូមិភាគនិរតីនៃប្រទេសកម្ពុជាយើងមិនមានការសិក្សាស្រាវជ្រាវច្រើនទេពីប្រភេទសត្វនេះលោកពិនច័ន្ទរតនាបានឲ្យដឹងទៀតថាតាមការសិក្សាស្រាវជ្រាវសត្វត្រកូលខ្លាទាំង 8 ប្រភេទដែលធ្លាប់មានវត្តមាននិងកំពុងមានវត្តមាននៅក្នុងប្រទេសកម្ពុជា មានខ្លាធំឬខ្លាដំបងខ្លារខិនខ្លាពពកខ្លាត្រីខ្លាលឿងមាសខ្លាភ្ញីថ្មកែវឆ្មាព្រៃនិងឆ្មាដាវជាដើមតើទៅនឹងកិច្ចការស្រាវជ្រាវប្រភេទសត្វព្រៃនៅក្នុងតំបន់ការពារធម្មជាតិត្រូវបានរដ្ឋលេខាធិការក្រសួងបរិស្ថានបានឲ្យដឹងថាវត្តមានខ្លាលឿងមាសត្រូវបានកត់ត្រាតិចតួចបំផុតព្រោះជាប្រភេទសត្វដ៏កម្រ ចំណោមត្រកូលសត្វខ្លាទាំង 8ប្រភេទគេធ្លាប់ឃើញវត្តមានសត្វខ្លាមាសពូលឿងនៅក្នុងដែនជម្រកសត្វព្រៃស្រែពកដែនជម្រកសត្វព្រៃភ្នំព្រិចនិងក្នុងតំបន់ជួរភ្នំក្រវាញហើយចុងក្រោយនេះគឺសត្វខ្លាលឿងមាសដែលជាប្រភេទសត្វខ្លាដ៏កម្របានរកឃើញនៅក្នុងឧទ្យានវិរៈជ័យដែលបង្ហាញថាសត្វខ្លាលឿងមាសបន្តមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើង ឯកឧត្តមរដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងថាការសិក្សាស្រាវជ្រាវពីដើម្បីប្រមូលយកនូវទិន្នន័យសំខាន់ៗអំពីវត្តមានសត្វព្រៃនិងដើម្បីរៀបចំការបែងចែកតំបន់គ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិឯកឧត្តមនេតភត្រាបានថ្លែងថាតំបន់គ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិមាន4តំបន់គឺតំបន់ស្នូលតំបន់អភិរក្សតំបន់ប្រើប្រាស់ដោយជីវភាពនិងតំបន់សហគមន៍ ហើយការកំណត់បែងចែកតំបន់គ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធក្នុងគោលបំណងកំណត់ឲ្យបានច្បាស់លាស់អំពីក្របខណ្ឌគតិយុត្តការងារគ្រប់គ្រងបច្ចេកទេសនិងផ្នែកលើបទពិសោធន៍និងការអនុវត្តល្អៗពីបណ្ដាញប្រទេសនានានៅក្នុងតំបន់និងពិភពលោកទាំងនេះសំដៅធានាឲ្យបាននូវប្រសិទ្ធភាពនិង ប្រសិទ្ធផលគ្រប់គ្រងនិងអភិរក្សប្រព័ន្ធតំបន់ការពារធម្មជាតិនិងរបៀងអភិរក្សជីវៈចម្រុះបង្កើនកម្រិតជីវភាពរបស់សហគមន៍មូលដ្ឋានកាត់បន្ថយពីការពឹងផ្អែកអាស្រ័យទៅលើផលព្រៃឈើនិង
ទីនីបាននៅតលយៈភាពរវាងការបំភីនិងការប្រមូលឧស្ម័នផ្ទះកញ្ចក់ពីវិស័យប្រៃឈើតេតងជាមួយនឹងអត្តបទសារពលមានខាងលើនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅអត្តបទសារពលមានថ្មីៗក្រោយៗជាបន្តទៅទៀត